សេចក្តីប្រកាសជូនដំណឹងស្តីពីការធ្វើស្វ័យប្រកាសពីការដំឡើងនិងប្រើប្រាស់ប្រព័ន្ធធាមពលព្រះអាទិត្យអាជ្ញាធរអគិសនីកម្ពុជាមានកិត្តិយសសូមជម្រាបជូនឯកឧត្តមលោកចំទៀងអ្នកអុកញ៉ាលោកស្រីអ្នកនាងកញ្ញាជាអ្នកប្រើប្រាស់អគិសនីនៅក្នុងព្រះរាជាណាចក្រកម្ពុជាមេត្តាជ្រាបថាកន្លងមកអាជ្ញាធរអគិសនីបានចេញលិខិតលេខ149ផក.23.អកចុះថ្ងៃទី15ខែធ្នូឆ្នាំ2023ជូនដំណឹងដល់អ្នកប្រើប្រាស់អគិសនីទាំងអស់ដែលបានដំឡើងនិងប្រើប្រាស់ប្រព័ន្ធធាមពលព្រះអាទិត្យដោយពុំទាន់មានការអនុញ្ញាតឲ្យស្វ័យប្រកាសពីការដំឡើងនិងប្រើប្រាស់ប្រព័ន្ធធាមពលពន្លឺព្រះអាទិត្យរបស់ខ្លួនទៅកាន់អ្នកផ្គត់ផ្គង់អគិសនីឬអគិសនីកម្ពុជាឲ្យបានមុនថ្ងៃទី31ខែមករាឆ្នាំ2024មកដល់ពេលនេះអាជ្ញាធរអគិសនីកម្ពុជាសង្កេតឃើញថានៅមានអ្នកប្រើប្រាស់អគិសនីមួយចំនួនដែលបានដំឡើងនិងប្រើប្រាស់ធាមពលពន្លឺព្រះអាទិត្យលើដំបូលដោយពុំមានការអនុញ្ញាតនៅពុំទាន់បានធ្វើស្វ័យប្រកាសអំពីការដំឡើងនិងប្រើប្រាស់ប្រព័ន្ធធាមពលពន្លឺព្រះអាទិត្យរបស់ខ្លួននៅឡើយជាថ្មីម្ដងទៀតអាជ្ញាធរអគិសនីកម្ពុជាសូមអំពាវនាវជាថ្មីម្ដងទៀតដល់អ្នកប្រើប្រាស់អគិសនីទាំងអស់ដែលបានដំឡើងនិងប្រើប្រាស់ប្រព័ន្ធអគិសនីធាមពលពន្លឺព្រះអាទិត្យលើដំបូលដោយពុំមានការអនុញ្ញាតឬពុំទាន់បានចុះកិច្ចសន្យាប្រើប្រាស់ធាមពលពន្លឺព្រះអាទិត្យលើដំបូលជាមួយអ្នកផ្គត់ផ្គង់សូមអញ្ជើញមកដាក់ពាក្យស្វ័យប្រកាសពីការប្រើប្រាស់ធាមពលពន្លឺព្រះអាទិត្យរបស់ខ្លួនដូចមានក្នុង QR code ជាប់ជូននៅទីស្នាក់ការរបស់អគិសនីកម្ពុជាឬទីស្នាក់ការរបស់អ្នកផ្គត់ផ្គង់អគិសនីឯកជនដែលស្ថិតនៅក្នុងតំបន់ដែលខ្លួនកំពុងប្រើប្រាស់អគិសនីឬទីស្នាក់ការរបស់អាជ្ញាធរកម្ពុជាដោយផ្ទាល់ចាប់ពីថ្ងៃជូនដំណឹងនេះតទៅរហូតដល់ថ្ងៃទី15ខែសីហាឆ្នាំ2024សូមបញ្ជាក់ជូនថាអ្នកប្រើប្រាស់អគិសនីដែលបានដំឡើងនិងប្រើប្រាស់ប្រព័ន្ធធាមពលពន្លឺព្រះអាទិត្យលើដំបូលពុំមានការអនុញ្ញាតហើយបានធ្វើស្វ័យប្រកាសក្នុងរយៈពេលកំណត់ខាងលើនិងត្រូវចាត់ទុកថាជាអ្នកប្រើប្រាស់មានការអនុញ្ញាតដោយឡែកចំពោះអ្នកប្រើប្រាស់អគិសនីដែលបានដំឡើងនិងប្រើប្រាស់ប្រព័ន្ធធាមពលពន្លឺព្រះអាទិត្យលើដំបូលពុំមានការអនុញ្ញាតហើយពុំបានធ្វើស្វ័យប្រកាសក្នុងរយៈពេលកំណត់ខាងលើនឹងត្រូវចាត់ទុកថាជាអ្នកប្រើប្រាស់ពុំមានការអនុញ្ញាតដែលនឹងត្រូវបង់ថ្លៃប៉ះពើពោះជាងអ្នកប្រើប្រាស់មានការអនុញ្ញាតនិងឬអាចជាបណ្ដោះអាសន្ននៅការផ្គត់ផ្គង់អគិសនីពីប្រភពបណ្ដាញជាតិបន្ទាប់ពីអាជ្ញាធរអគិសនីកម្ពុជាបានចេញសេចក្តីប្រកាសខាងលើគេបានសង្កេតឃើញថាប្រជាពលរដ្ឋខ្មែរអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនហាក់មានការប្រតិកម្មជាមួយនឹងសេចក្តីប្រកាសជូនដំណឹងនេះដោយមានអ្នកខ្លះបានលើកឡើងថារោគតែបញ្ហាឲ្យរះឈឺក្បាលអ្នកខ្លះទៀតថាប្រើភ្លើងច្រើនដំឡើងតម្លៃប្រើសូឡាខ្លះជួយសេវថវិកាឲ្យប្រកាសបើអត់ប្រកាសចង់ផាកពីនៃមែនអត់ជួយបរិស្ថានអីមិនតិចក្នុងនោះដែរគេបានឃើញអាជ្ញាធរអគិសនីកម្ពុជាបានបកស្រាយនិងឆ្លើយតបថាអាជ្ញាធរអគិសនីកម្ពុជាសូមជម្រាបជូនលោកអ្នកថាប្រព័ន្ធធាមពលពន្លឺព្រះអាទិត្យដែលបានដំឡើងនិងប្រើប្រាស់ដោយពុំមានការអនុញ្ញាតទាំងអស់ត្រូវធ្វើស្វ័យប្រកាសលើកលែងបរិខាប្រើប្រាស់ពន្លឺព្រះអាទិត្យដោយឡែកដូចជាឆ្នាំងចំអិនប្រើប្រាស់ធាមពលពន្លឺព្រះអាទិត្យម៉ាស៊ីនបូមទឹកប្រើប្រាស់ធាមពលពន្លឺព្រះអាទិត្យអំពូលប្រើប្រាស់ធាមពល
ពន្លឺព្រះអាទិត្យអំពូលបំភ្លឺផ្លូវប្រើប្រាស់ថាមពលពន្លឺព្រះអាទិត្យការធ្វើស្វ័យប្រកាសពីដំបូងពីការដំឡើងសូឡានេះពុំមានបង់ប្រាក់ទេប៉ុន្តែគឺជាការចូលរួមយ៉ាងសំខាន់របស់ប្រជាពលរដ្ឋក្នុងការផ្ដល់ព័ត៌មានលើការប្រើប្រាស់ថាមពលស្អាតរបស់ពួកគាត់ក៏ជាប្រភពសម្រាប់រៀបចំផែនការអភិវឌ្ឍវិស័យអគ្គិសនីជាតិផងដែរប្រសិនបើមានចម្ងល់លោកអ្នកអាចចូលអានក្នុងឯកសារពាក់ព័ន្ធឬ QR code Telegram ក្រុមការងាររបស់អាជ្ញាធរអគ្គិសនីកម្ពុជានិងពន្យល់ជូនលោកអ្នកសូមអរគុណ